មែនណាហាងអាប៊ូមអត់កំងអត់បានស៊ីមែនណាអត់ដូចហាងគេណាហាងគេពេលគេយកអារបាយការយើងមើលមកគេមានភ្ជាប់ជាមួយនឹងសណ្ដែកលីងជាមួយជក់ស្ពៃហ្នឹងគេងងមកជាមួយអើអារបាយការយកអត់មានរបាយការមើលទេទេនេះកំងអីគេអញកំងណាអញយល់មកហាងវាហ្នឹងសវិសទីផ្សារវាទៅដល់កំពូលទេបើវាឆ្លាតណាស់ការងារនឹងឆ្លាតអ្នក business ហ្នឹងមើលតែមុខយើងដឹងតែយើងចង់ស៊ីអីដែរមិនបាច់ចាំអូអូនអញកំងមកអត់ទេមើលមុខដឹងស៊ីអីហ្មងឡើងមុខហ្នឹងអើមានស្ទើចំណុចហ្នឹងមួយអញកំងណាហ្នឹងអូអាកំងសុវាយអាយតាមថាវិការអោមែនអង្គុយជប់តែម៉ៅអត់បងអាឡូអាបកាច់ហើយស្មានណាមកដល់នេះអញនៅហាងអាប៊ូមអានេះប៊ូមក៏ភ្លេងនេះអើហាងវានៅម្ដុំកន្លែងវត្តប្រាសាទហ្នឹងក្រៅវត្តប្រាសាទហ្នឹងអឺអីអញអីអានេះព្រះហាងគេប៉ុណ្ណាប៉ុណ្ណៃអីមកដល់មលុបគេក៏ចុះគេរាប់រយក៏ចុះគេមានស្អីគេដាក់បែនដាក់ស្អីគេឆ្កាយបាអ្នកឆ្កាយបាជាមួយបងឆ្នោតវាធ្វើតែវាធ្វើផ្សារដាច់ឡើងឯងអត់ដាក់តបូលទេឯងមកឃើញដាក់ផ្លាកនេះប៊ូមហ្នឹងអើបានកាយកាយបើនេះថាកាយបើអីឯងតសាហាងវាហូបឆ្ងាញ់ណាកែធ្វើចង់ធ្វើអូនឯងនេះគាត់អាចចាញ់ថ្ងៃមកបែកញុចជោគប្រាប់ថាចុះវេលាដល់មិនសិនតិចដាក់តាមខ្លួនអត់ទេក្បាលរឹងប្រពន្ធសម្លាញ់ឯងនេះប៉ិនតែកុំភ្លេចទេទៅវិញខ្ចប់អីមកបោកឲ្យអាប៊ីប៊ីយើងចាប្តីសម្លាញ់អូខ្ចប់ឆ្នាំកដលយកលើកសម្លាប់ខ្លួនឯងអូយអាញ់អើយអាចថប់ទៅឯងមើលគេមើលឯងទេអីគេអីអាឆ្លាស់លើអញឆ្ងល់ហ่าម៉ែឪវាចេះកោយកោអត់មើលទេអីអត់ដឹងថាកូនយកមកវាសំរុំអត់វាស៊ីគ្នាអត់អើថាម៉ែឪវាចឹងឯងកុំស្រីនឹងវាច្រាស់ចូលទៀតអានេះនៅសារអាឆាងវាមានលុយអាឆាងវាមានលុយអូអត់មានទឹកទាល់វាឯងលុយមិននេះហើយវាផ្ដាំងប់ហើយវាមិនងប់ទៅយកទៅបានអញ្ចឹងវាសឹកចិត្តចាយវាលឺអាចតែអញ្ចឹងហូបមហាវាហ្នឹងឯងនឹងនេះអាឆាងអើអាឆាងអាឆាងអូយអញស្ដាយបែកតាណាអញផ្លិចបែកកញ្ចក់តិចឡើអញក៏មកតែជីអញរៀងធ្ងន់ណាយីដើអើយាយអើហ៎អាម៉ៃហ៎គិញគក់ដែរចាញ់សម្លាញ់ហើយមកមើលប្រពន្ធសម្លាញ់ឯងស្អីក៏ឆ្ងាញ់ដែរបងញ៉ាំដងហល់ឆ្ងាញ់មែនតើហ្មងនេះចាំថ្ងៃក្រោយចាំយើងមកទៀតចាំតនីវិការងារណាបងណាបងអើយមកមួយពុនសុបាយឆ្ងាយអេអេណាក្បាលណាពោះហាអេចាំពួកអាចឹងចឹងទៅប្រមងប់អស់នេះអូអញនិយាយទៅអញអូយអញណាតើទៅទៅតលទេតែគាត់ថាខ្លួនចឹងទៅវាណែនទ្រូវាបុកចាញ់មកអញវាបុកពុតពុតពុតមកឆ្ងាយមុននឹងយកគ្នាវាអត់មើលប្រជាអាណាថាអឺសំគ្នាអត់វាប្រហាក់ប្រហែលក៏អាចយកចកាបានណាថានេះវាឆ្ងាយពេកវាវាខុសហ៎និយាយទៅអានេះនៅថ្ងៃសัตว์យកមនុស្សនឹងយកសัตว์តាវាឆ្លាស់ហ្នឹងកៅឆ្លាស់មួយអូនមួយលោតលោតឆាវាពឹងបើកហាងថ្មីអាទិសវាថ្មីទីមកថ្មីចេះវាត្រូវការនោះណាទៅទឹះទឹះហើយនេះគុណវាមើលទឹះចេះកែគេកែទឹះបើនេះគុណវាដល់ទៅទឹះវាទៅវាអាចឲ្យប្រខែទៀតជំនាញល្អរំបាននេះអូនទឹះចេះនិយាយចេះទៅ
នឹងចេះទុកចេះបានលុយទៀតបានលុយខ្ញុំមិនចេះដើម្បីកែលម្អណាអូនមកកែលម្អវាទៅអ្នកបើដាក់ចេះស្អាតបើខ្ញុំហ៊ូកំពុងប្រកាសរោណោះតាំងជុំមកគ្រឿនពួករោជំនាញអូនណែមិនអប់ណោះអូយបាទបាទអត់អត់អីនឹងទៅដឹងមានអនាគតមកអូមិនប្រកាសបានទេបាទទៅដឹងមានអនាគតហើយអន្តរទៅត្រូវហើយអញហូបអីគេបងអូហើយមើលសាច់ឈាមអញសំឈឺលោតឆាហឹហាអញមកអញមកទៅយកប្រាក់ខែត្រូវអត់ត្រូវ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 លើអាចាគាត់ភូតយើងបានន័យថាការទេសរបស់យើងសង្គមគេទទួលស្គាល់ហើយស្គាល់ហើយគេចាប់ដើមប្រម៉ូទរបស់យើងហ្នឹងគេពង្រឹងដើម្បីយើងហើយយើងចាប់ដើមយកអាកាសទេសរបស់យើងហ្នឹងដើម្បីរកចំណូលចូលវិញអាចាអូនបងនិយាយត្រង់ៗណាបាទបងមើលសាច់ឈាមម្នាក់ឯងនេះសិតសាក់សិតអីហ្នឹងអត់សមលោកលោកឆាទេអញយល់ហ៎អញយល់ដល់បងទេសាច់ឈាមម្នាក់ឯងនេះសាក់ពាក់អាវខោមួកអញ្ចឹងអត់សមអ្នកបិឆ្កោណាអីមិនត្រូវមកលក់លុយឆាអាយឈួតមែនបើគាត់បែបនេះហើយអ្នកបាច់កោអ្នកតន្ត្រីអ្នកចម្រៀងតារាហ៊ីបហបអីណាអាយមកលក់លុយឆាណាហេតុតែញ៉ៃស៊ីហ៎ហើយញ៉ៃមើលអាទេសលុយឆាហ្នឹងវាអត់មានបំពាក់ដល់គ្រឿងទំនើបទំនើបដូចមិនសិនតិចកាមេរ៉ាសម្រាប់ភាពអូទៅហោះអាយបំពាក់កាមេរ៉ាសម្រាប់ភាពសម្រាប់ភាពទាំងហ្នឹងហងភាពសម្រាប់ភាពទាំងអ្នកចឹងណាភីវអ្នកណាភីវដាក់ទៅទិញមកអេហើយមួយទៀតមួយទៀតអាយប្រើរះមិនទេច្បាំងមកក្បៅអាងគេហាយ៉ាងទៅលុតទៅលុតសាបានអាយរុញច្បៅចូលទៀតដោះទៀតមួយទៀតគោដល់ពិសេសអូនណាអឯងនៅថាឥឡូវទេអាយទេលក់នៅហ្នឹងមែនទេអាយក្រាបព្រំមកក្រាបព្រំក្រហមមកជួរបីអ្នកទិញគេដើរមកតាមព្រំលើព្រំហ្នឹងយល់ទេមិនដល់គេទិញលុតឆែងហើយធម្មតាអ្នកទិញតែឃើញព្រំដើរចូលមកគេមានអារម្មណ៍ថាអូវាអស់ចាអស់ចាអាបំភ្លឺគេកាត់ទៅយុពីណាគេយកអញអីនេះអានរੂអញទៅច្រើនស្មានណាបានប្រាក់ខែហ៎មកអាយកឲ្យយើងរស់នៅរបៀបគេយើងរស់នៅរបៀបយើងស៊ីបាយឆ្អែតដេកទៅថែសាពុនកូនយើងឲ្យបានល្អទៅកុំទៅគេពេកមែនតើគេមិនឲ្យប្រាក់ខែទេមិនប្រាក់ខែទេមែនទេម៉ែបុក